Hello សួស្តីអ្នកទាំងអស់គ្នាក៏ដូចជាជួបជាមួយខ្ញុំម្ដងទៀតហើយអូខេនៅក្នុងវីដេអូថ្មីអូខេនៅក្នុងវីដេអូសម្រាប់ថ្ងៃនេះគឺខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាក៏ដូចជាប្រាប់អ្នកគ្នាទៅតងជាមួយនឹងកម្មវិធី WebMedia នៅក្នុងកម្មវិធី Tnaot របស់យើងដោយសារការពីវីដេអូអំពីម្សិលមិញហ្នឹងគឺខ្ញុំនឹងសន្យាថានឹងធ្វើវីដេអូបង្ហាញអ្នកទាំងអស់គ្នាពីរបៀបរកចំណូលតាម WebMedia ក៏ដូចជារបៀបបង្កើតជាមួយនឹង WebMedia យើងចុះឈ្មោះជាសមាជិក WebMedia ក្នុងកម្មវិធី Tnaot ណាអូខេអញ្ចឹងមុននឹងចូលមកកាន់វីដេអូរបស់យើងសង្ឃឹមថាអ្នកនរគ្នាដែលជាសមាជិកថ្មីកុំភ្លេចជួយបំពេញកូដណែនាំខ្ញុំបានម្នាក់មួយផងហ្នឹងហើយដែលកូដណែនាំគឺខ្ញុំបានដាក់នៅខាងលើអេក្រង់ហ្នឹងអញ្ចឹងអ្នកគ្នាគ្រាន់តែចូលមកកន្លែងនេះសម្រាប់អ្នកដែលជាសមាជិកថ្មីអូខេចូលមកកន្លែងវិធានជាមណ្ឌលបេសកកម្មបន្ទាប់មកអ្នកគ្នាចូលអូសមកខាងក្រោមមកអូខេនឹងឃើញពិធីបំពេញកូដណែនាំអញ្ចឹងរាល់អ្នកគ្នាបំពេញកូដណែនាំរបស់ខ្ញុំទៅអ្នកគ្នានឹងទទួលបានជាមួយនឹងកាក់មាសអញ្ចឹងកាក់មាសហ្នឹងគឺអ្នកគ្នាអាចសន្សំដើម្បីបដូរជារង្វាន់បានយើងអាចបដូរជាកាត់ទូរស័ព្ទក៏ដូចជាលុយបានអូខេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយ support ខ្ញុំតាមរយៈការបំពេញកូដណែនាំហ្នឹងហើយអរគុណច្រើនមែនទែនអ្នកទាំងអស់គ្នាអូខេឥឡូវយើងចូលមកកាន់វីដេអូរបស់យើងវិញអូខេចែកនៅក្នុងការបង្កើតក៏ដូចជាចុះឈ្មោះជាមួយនឹង WebMedia ហ្នឹងគឺដោយសារតែមានបញ្ហាអ្នកគ្នាគឺWebMedia គឺត្រូវបានបិទហើយអញ្ចឹងគឺរាល់អ្នកដែលគាត់ជាសមាជិក WebMedia ពីមុនគឺអត់អាចរកចំណូលបានតាម WebMedia ហ្នឹងទៀតទេចឹងទៅរាល់ដងគឺយើងឆែកកន្លែងនេះគឺយើងគ្រាន់តែអូសមកកន្លែងពិធីម៉ានុយហ្នឹងហើយយើងអូសមកខាងក្រោមហ្នឹងគឺគេនឹងដាក់ថាកន្លែងបង្កើតមាតិកាអញ្ចឹងយើងគ្រាន់ចូលទៅគឺកន្លែង WebMedia របស់គឺជា account WebMedia របស់យើងអញ្ចឹងណាប៉ុន្តែឥឡូវគឺត្រូវបានគេដកចេញហើយអញ្ចឹងសម្រាប់ WebMedia ហ្នឹងគឺត្រូវបានគេដកចេញគឺកាលពីថ្ងៃទី30ខែឧសភានិយាយទៅគឺចុងខែហ្នឹងគឺត្រូវបានគេដកចេញខ្ញុំទៅខ្ញុំទៅតែឆាតទូទៅកាន់ខាងរបស់ក្រុមហ៊ុនគេអញ្ចឹងគេយើងឆាតតាម Messenger អញ្ចឹងទៅហើយនេះគឺជាសារដែលគេផ្ញើមកឲ្យខ្ញុំគេប្រាប់ថាអូខេយើងអាចអានបានអញ្ចឹងសារនេះគឺខ្ញុំនឹងដាក់ដំណង link ខាងក្រោមហ្នឹងអ្នកទាំងអស់គ្នាអាចចូលទៅកាន់ក្នុងដំណង link ទៅយើងអាចចូលមកអានបានហើយវាខ្ញុំទៅគឺចូលរួមសោកស្ដាយមែនទែនហើយអូខេហើយសម្រាប់ដំណឹងល្អវិញហ្នឹងគឺអ្នកទាំងអស់គ្នាអាចទិញការទូរស័ព្ទបានហើយប៉ុន្តែការទូរស័ព្ទហ្នឹងសូមបញ្ជាក់ម្ដងទៀតតថាអ្នកទាំងអស់គ្នាគឺមានជាចំនួនលុយឥឡូវខ្ញុំចូលមកកន្លែងនេះដើម្បីបង្ហាញអ្នកទាំងអស់គ្នាអូខេយើងចូលមកកន្លែងកាបូបលុយមកអូខេហើយអ្នកគ្នាចុចទៅលើកន្លែងទឹកប្រាក់នេះយំទៅគឺតតែអ្នកទាំងអស់គ្នាមានជាចំនួនទឹកប្រាក់នៅកន្លែងហ្នឹងមានន័យថាមានចំនួនជាលុយតែម្ដងគឺចំនួនដុល្លារអញ្ចឹងបើសិនបើយើងមានជាកាក់មាសគឺយើងអាចបដូរទៅជាលុយបានទេខ្ញុំទៅចំណុចហ្នឹងខ្ញុំអត់ដឹងថាគួរធ្វើបែបម៉េចដែរដើម្បីអាចបដូរកាក់ទៅជាលុយបានកាលពីមុនគឺមានកម្មវិធីដែលគេថាអាចបដូរបានអ្នកទាំងគឺថាយើងអាចយកចំនួនកាក់ឲ្យយើងសំបានហ្នឹង10000កាក់ស្មើ$1អញ្ចឹងយើងអាចយក10000កាក់ហ្នឹងគឺទៅបដូរជាចំនួនលុយបានតែម្ដងហ្នឹងគឺសម្រាប់ version ពីមុនប៉ុន្តែសម្រាប់ version ឥឡូវគឺអត់ទេគឺកាក់យើងគឺយើងយកទៅដូរជាលុយតែម្ដងឥឡូវយើងអាចចុចនៅកន្លែងនេះកាបូបលុយដែរអូខេយើងចុចពីថាដកប្រាក់អញ្ចឹងដកប្រាក់គឺយើងគ្រាន់តែចុចទៅគេបានគិតឲ្យយើងហើយគឺ$10គឺស្មើនឹង100,000កាក់$30គឺ300,000កាក់ប៉ុណ្្នឹងឯងអូខេនេះគឺប៉ុណ្្នឹងហើយអ្នកឃើញថាកាក់នឹងច្រើនមែនគឺកាក់ខ្ញុំមានរហូតដល់2លានកាក់អញ្ចឹងកាក់សរុបនេះគឺមានចំនួនទឹកលុយរហូតដល់ទៅ$200 2លានកាក់នេះគឺច្រើនមែនប៉ុន្តែខ្ញុំសោកស្ដាយមែនដោយសារតែគណនីមួយនេះគឺខ្ញុំអត់អាចធ្វើការដកលុយបានទេគឺដោយសារតែនេះគណនីមិនប្រក្រតីដោយសារតែខ្ញុំធ្វើខុសខាងគេអញ្ចឹងអញ្ចឹងសម្រាប់ការធ្វើការទិញជាការទូរស័ព្ទហ្នឹងអ្នកនរគ្នាគ្រាន់តែចូលមកកន្លែងនេះអូខាងក្រោមមកណាយើងចុចទៅ line menu គេបន្តមកទៀតអ្នកគ្នាអូមកខាងក្រោមមកគឺនឹងឃើញពាក្យថាបញ្ចូលលុយអូខេយើងចុចទៅលើហ្នឹងបញ្ចូលលុយមកបន្តទៀតគឺយើងត្រូវការបំពេញចំណេញទូរស័ព្ទហើយមួយទៀតគឺសម្រាប់លេខទូរស័ព្ទដែលអ្នកនរគ្នាធ្វើការបញ្ចូលជាមួយនឹងលុយហ្នឹងគឺតតែជាលេខទូរស័ព្ទដែលភ្ជាប់ជាមួយនឹងaccount ហ្នឹងគឺថាលេខទូរស័ព្ទដែលភ្ជាប់ជាមួយនឹងគណនីថ្នោតហ្នឹងទើបអ្នកគ្នាអាចធ្វើការទិញបានអញ្ចឹងបើសិនអ្នកគ្នានេះគ្រាន់តែចុចទៅលើហ្នឹងមកគឺវាលោតជាលេខទូរស័ព្ទរបស់យើងនៅលើហ្នឹងហើយអូខេហើយអ្នកគ្នាគ្រាន់តែធ្វើការចុចពេលយើងដាក់លេខទូរស័ព្ទហើយយើងធ្វើការចុចទៅលើរូបលុយហ្នឹងទៅហើយវាមានបន្តអញ្ចឹងទៀតហ្នឹងខ្ញុំទៅគឺកន្លែងនេះគឺងាយស្រួលទេគឺអត់មានភាពអាសាំញ៉ាំដែលអាចថាឲ្យអ្នកនរគ្នាពិបាកក្នុងការទិញកាតទូរស័ព្ទទេយ៉ាហើយវីដេអូរបស់យើងគឺអត់មានប៉ុណ្្នឹងដែរសម្រាប់ថ្ងៃនេះ
ngày hay nhưng mà miền chỉ mình cầm thịt mai muối đại nom anh đại nom tất cả này ọp thì bán hai cầm thịt nó cứ ngay xưa ở đọc bàn tay ở bậc hết cầm thì mình nó cứ dừng ở đọc chỉ cả đáy những bạn dâu cả tập đôi chỉ cầm tủ sắt có đôi chia đồng bọn xem đại kê miền đại trong cầm thì nâng ok mình tránh cầm thì nó hai chia người thay sai cứ nhưng bạn trong video chứ là nghe dạ hay cầm thì nó cứ chỉ cầm thì mai dân đại tế chúng tới cứ mình khơi chỉ là môi con đây tới coi nhung ok cứ vô mà thưa ta một cọ đại chúng ta ok chẳng video có mình tập năng đá là cái hay ở con cho ra mình tớiส่วนการtu sna video này là hồn một đó cho phải chẳng nhé ngày hay dừng chụp khi nào video tự coi điện ở con chừng được lia